បាទហ្នឹងហើយសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី13ខែ3 2025ហើយហើយខ្ញុំក៏មានអំភ្លីទៅចូលទៅជួសចូល stock ថ្មីបងមាន Power Music 3006ហើយក៏មានអំភ្លី Micro Royal បងភ្លី Micro Royal 750វ៉ាត់អានេះយើងអាចលេងបានឆាង4ហើយក៏អាចលេងបាសបានដែរបងដោយសារខាងក្រោយវាគឺវារៀបមកសម្រាប់ប្រើ មីក្រូនិងបាសបងប្អូនអញ្ចឹងខាងក្រោមគឺសម្រាប់ប្រើមីក្រូហើយខាងលើនេះសម្រាប់ប្រើបាសបងប្អូនយើងអាចលេងបាសបាន4ទឹក4គ្រាប់ហើយមីក្រូអាចលេងបាន4ឆាងបងប្អូនបងប្អូនយើងត្រូវការក៏មកបានហើយក៏នៅមាន NPE បងប្អូន800វ៉ាត់តម្លៃធូរតម្លៃវា200បងប្អូន800វ៉ាត់នេះគឺធូរមែនទែនម៉ាស៊ីនវាគឺនៅស្អាតនៅស៊ីនទាំងអស់គឺមិនដែលមានស្នាមជួសជុលអីទេ យើងអាចលេងបានមីក្រូ6គ្រាប់បងប្អូនហើយក៏នៅមានមួយទៀតរយយ៉ាល់បងប្អូន1000វ៉ាត់ក្របកាក់អានេះខ្លាំងមែនទេណាបងប្អូនអានេះយើងអាចលេងមីក្រូបានដល់6ហើយក៏យើងអាចលេងបាសបានដែរគឺយើងអាចលេងបាន4ទឹក4គ្រាប់5ទឹកអាចវាយបានមួយគូហើយមីក្រូយើងអាចដាក់បាន6អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងត្រូវការភ្លីមីក្រូ យកទៅអូសបាសផងក៏បានយកទៅលេងមីក្រូក៏បានបានមានមកថ្មីចំនួនតិចតួចនៅវីដេអូនេះមានតែប៉ុណ្្នេះទេសម្រាប់ពុកម៉ែយើងត្រូវការឲ្យទំនាក់ទំនងកំងបានហើយក៏មានរំភ្លីយើងផ្សេងផ្សេងទៀតមានអូបឡយើងនៅជាច្រើនសម្រាប់បងប្អូនត្រូវការទាក់ទងមកបាន ลุงโสมสงขลา ភ្លីនេះដែរគឺនៅស្អាតបងប្អូនមានស្នាមចូលទេសម្រាប់នេះគឺនៅអីមែនទេវាធំធំចឹងសម្រាប់បងប្អូនយើងត្រូវការអាចចំណេះចំណងកំងបានអឺ Power Music នេះមានទាំងរ៉ាក់បងប្អូនមានរ៉ាក់វាភ្ជាប់មកជាមួយមនោរ៉ាក់របស់វាពុកម៉ែបងប្អូនយើងត្រូវការអាចទាក់ទងមកបានសូមអរគុណ។